លោកអ្នកអង្គការលីយ៉ុងផាត់ដឹកនាំគណៈប្រតិភូជប៉ុនចំនួន19ក្រុមហ៊ុនចូលជួបសម្ដែងការគួសមនិងពភាសាការងារជាមួយសម្ដេចធិបតីហ៊ុនម៉ាណែតលោកអ្នកអង្គការលីយ៉ុងផាត់ប្រធានសមាគមអង្គការកម្ពុជានិងថ្នាក់ដឹកនាំនៅព្រឹកថ្ងៃទី6ខែសីហាឆ្នាំ2024បានដឹកនាំគណៈប្រតិភូជប៉ុនចំនួន19ក្រុមហ៊ុនចូលជួបសម្ដែងការគួសមនិងពភាសាការងារជាមួយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងជំនួបសម្ដែងការគួសមនេះក៏មានការអញ្ជើញចូលរួមពីសំណាក់លោកស្រីមីអូកាវ៉ាដាអនុប្រធានអង្គការប្រតិកម្មក្រៅប្រទេសជប៉ុនជីត្រូនិងបណ្ដាក្រុមហ៊ុនជប៉ុនទាំង19រួមជាមួយប្រធានសមាគមនិងថ្នាក់ដឹកនាំសមាគមអង្គការកម្ពុជាជាច្រើនរូបនៅឱកាសនោះលោកស្រីមីអូកាវ៉ាដាអនុប្រធានអង្គការប្រតិកម្មក្រៅប្រទេសជប៉ុនជីត្រូបានវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជានៅក្នុងការធ្វើឲ្យប្រសើរឡើងនូវបរិយាកាសវិនិយោគនៅកម្ពុជាទន្ទឹមគ្នានេះលោកស្រីក៏បានជម្រាបជូនស្ដេចធិបតីដែរថានេះជាលើកទី2ដែលអង្គការជីត្រូបានរៀបចំបេសកកម្មធុរកិច្ចនៅកម្ពុជាដោយលើកនេះមានក្រុមហ៊ុនជប៉ុនចំនួន19ចូលរួមដែលចាប់អារម្មណ៍ការវិនិយោគនៅកម្ពុជានៅក្នុងវិស័យផ្សេងៗរួមទាំងលើបច្ចេកវិទ្យាបៃតងនិងអនុទានកាបូនតាមរយៈបច្ចេកវិទ្យាថ្មីនិងទំនើបរបស់ជប៉ុនជាការឆ្លើយតបសម្ដេចធិបតីហ៊ុនម៉ាណែតបានស្វាគមន៍ការបន្តចាប់អារម្មណ៍របស់បណ្ដាក្រុមហ៊ុនជប៉ុននៅក្នុងការស្វែងរកនូវឱកាសវិនិយោគនិងការផ្សព្វផ្សាយទំនាក់ទំនងជាមួយដៃគូធុរកិច្ចនៅកម្ពុជាខណៈសម្ដេចធិបតីបានសម្ដែងនូវការគាំទ្រលើចំណាប់អារម្មណ៍របស់ក្រុមហ៊ុនជប៉ុនលើវិស័យថាមពលស្អាតនិងអនុទានកាបូនផងដែរបន្ថែមពីនេះសម្ដេចធិបតីក៏បានណែនាំឲ្យបង្កើតក្រុមការងារដែលមានតំណាងក្រសួងស្ថាប័នកម្ពុជាពាក់ព័ន្ធដើម្បីសម្របសម្រួលជាមួយអង្គការជាតិត្រួតនិងក្រុមហ៊ុនជប៉ុនខាងលើក៏ដូចជាពិភាក្សាការងារបន្តលើបច្ចេកវិទ្យាបៃតងនិងអនុទានកាបូនគូបញ្ជាក់ដែរថារដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយក្នុងការធានាបាននូវការអភិវឌ្ឍប្រកបដោយចីរភាពនិងការដាក់ចេញនូវទិសដៅជំរុញថាមពលស្អាតឲ្យបានទៅដល់ 70% ត្រឹមឆ្នាំ 2030នេះបើតាមការបញ្ជាក់ពីសម្ដេចធិបតីហ៊ុនម៉ាណែតនៅក្នុងជំនួបខាងលើ